បាទអាមួយនេះអេសានតុងដែងកតុយស្លឹកពោបងប្អូននេះឡើងស្លឹកពោឯងបាទនេះរូបរាងអីស្អាតបាតត្រឹមត្រូវហើយបញ្ជាក់ជូនបងប្អូនចំពោះបងប្អូនដែលត្រូវការប្រភេទនេះអេសានតុងដែងយកទៅធ្វើពូជអីហ្នឹងគឺមែនណាខ្ញុំមានទាំងមេមានទាំងឈ្មោលបាទមានទាំងមេមានទាំងឈ្មោលអញ្ចឹងបងប្អូនត្រូវការយកទៅធ្វើពូជអីកុំភ្លេចធ្វើការ chat មកចូល Telegram Telegram ខ្ញុំ097 6 3ដើម8218បាទ097 6 3ដើម8218បាទចឹងអាមួយនេះកតុយស្រួចដែរបងប្អូនគ្រាន់ថាវាស្រួចល្មមល្មមណានេះនេះបាទកតុយវាស្រួចល្មមល្មមឯនេះតម្លើងតម្លើងកតុយបាទបងប្អូនចាំថែមតិចទៀតទៅគឺវាឡើងសពោស្អាតហើយបាទនេះកតុយវាចាប់ដើមរៀងអឺតែលរៀងស្រួចតិចតិចហ្នឹងនេះអានេះក៏ដូចគ្នាដែរបាទនេះកតុយវាឡើងស្រួចតិចតិចបាទនេះក៏ចាប់ដើមឡើងដែរបងប្អូនណានេះឡើងស្រួចតិចតិចដូចគ្នាដែរបាទស្រួចតិចតិចដូចគ្នាដែរបាទនេះមួយទៀតហើយត្រីនេះតកតងមួយសាយមួយទំហំនេះគឺធំធំល្អល្អបងប្អូនបាទទំហំធំធំល្អល្អបាទនេះក៏ចាប់ដើមឡើងស្រួយតិចតិចដែរបងប្អូនបាទបងប្អូនយកទៅឥឡូវឥឡូវគឺល្អមែនតើដោយសារវាអត់ទាន់ឡើងកតុយស្អាតណាចឹងបងប្អូនយកទៅថែទៅបានឡើងកតុយហ៎តែបើសិនជាវាឡើងកតុយស្អាតអាហ្នឹងតកតមួយតម្លៃអាហ្នឹងវារៀងថ្លៃជាងបាទសេរីរៀងធម្មតាធម្មតាអញ្ចេះណាបាទអញ្ចឹងបងប្អូនអាចធ្វើការ chat ចូល page បាទ chat ចូល page ក៏បានឬក៏បងប្អូនអាចធ្វើការ chat ចូល Telegram ក៏បានអានេះសេរីពួកមហាឆៃបងប្អូននេះនេះសេរីពួកមហាឆៃអានេះក៏ស្អាតស្អាតដែរនេះតទឹកបិចបងប្អូនហើយស្អាតស្អាតនេះតុងដែងបាទនេះតុងដែងចឹងនេះមហាឆៃពណ៌ទឹកបិចបាទនេះក៏ទឹកបិចដែរថាពណ៌ទឹកបិចដែរបងប្អូននេះស្អាតស្អាតដែរចឹងពួកមហាឆៃនេះមានបោះដុំហ៎បាទមហាឆៃនេះមានបោះដុំស្រីមហាឆៃហ្នឹងមានបោះដុំចង់បងប្អូនចង់បានដុំតម្លៃធូរបាទបងប្អូនចង់បានដុំតម្លៃធូរបញ្ជាក់ជូនដុំហ្នឹងគឺមានតែពួកមហាឆៃហ្នឹងឯងបាទមហាឆៃដោយសារវាមានច្រើនក្របដែរអញ្ចឹងអាចដាក់ជាតម្លៃដុំជូនបងប្អូនបានសម្រាប់បងប្អូនយកចាប់ពី10គ្រាប់បាទហើយបញ្ជាក់10គ្រាប់ថែម2បាទសេរីហ្នឹងណាបាទ10គ្រាប់ថែម2ហើយស្អាតត្រីនេះស្អាតស្អាតបងប្អូនហើយល្មមល្មមបកាត់ឲ្យមកនេះបាទនេះផ្លុំពពុះហើយមកស្អាតបងប្អូនបងប្អូនយកចង់យកទៅធ្វើពូជអីបងប្អូនអាចយកទៅប្រកាត់បានមួយអែហ្មងណានេះស្អាតហ៎អញ្ចឹងត្រីនៅមានទៀតបាទត្រីនៅមានខាងនោះទៀតតែខ្ញុំបង្ហាញតែប៉ុណ្្នឹងឯងបងប្អូនព្រោះអីខ្ញុំអត់ចង់ធ្វើវីដេអូវែងទេភាសាវីដេអូវែងវាយើងផុសទៅរៀងយូរបាទផុសទៅរៀងយូរបាទ upload ទៅរៀងយូរដែរចឹងបញ្ជាក់ជូនបងប្អូនបាទបងប្អូនអាចធ្វើការតាក់ទងមកចូល Telegram 097 6 3ដើម8218ឬក៏បងប្អូនអាចធ្វើការ chat ចូល page របស់ខ្ញុំបាទ page មួយណាក៏បានដែរដែលបងប្អូនស្គាល់ឬក៏បងប្អូនអាចធ្វើការ chat ចូលអឺ Facebook ខ្ញុំក៏បានដែរ Facebook មានឈ្មោះថាបាទវិចិត្រ Victory ជាអក្សរអង់គ្លេសបាទវិចិត្រ Victory ជាអក្សរអង់គ្លេសចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនបាទអរគុណជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយទៀត។